ដូចជាការរៀបចំផ្លូវឲ្យយើងដើរទៅរកគោលដៅស្រាប់ទៅហើយប៉ុន្តែបញ្ហាស្ថិតនៅត្រង់យើងមិនដឹងថាគោលដៅនោះវានៅត្រង់ណាឆ្ងាយប៉ុណ្ណាទៀតទើបអាចទៅដល់កាលពីពេលថ្មីៗនេះបងប្រុសជាសំណាងដែលបច្ចុប្បន្នរស់នៅភូមិកោះរះលើឃុំកោះរះស្រុកល្វីអែមខេត្តកណ្ដាលបានកោះស្រាប់ Begensburg ឈ្នះរង្វាន់ឡានមួយគ្រឿងលេខរៀងទី138បាទតាមការរៀបរាប់របស់គាត់បានបញ្ជាក់ថាវាជារឿងដែលសប្បាយចិត្តជាពន់ពេកគ្មានអ្វីថ្លែងជារង្វាន់ទីគប់ចិត្តសូម្បីតែខ្លួនគាត់ផ្ទាល់ក៏មិននឹកស្មានដល់ថាមានវាសនាមានឡានទំនើបជិះនឹងគេបែបនេះសោះគាត់បានបន្តទៀតថាគាត់ទិញស្រា Begensburg តែ6កំប៉ុងមកពីសាកំដរប្រពន្ធសរសៃខ្ចីកូនដំបងផឹកអស់5កំប៉ុងត្រូវរង្វាន់100ដុល្លារសប្បាយស្ទើរដាច់ខ្យល់ទៅហើយបន្តមកក៏យកកំប៉ុងស្រា Begensburg កំប៉ុងទី6មកគាត់ទៀតដើម្បីអបអរសាទររង្វាន់100ដុល្លារតែអ្វីដែលរត់តែរំភើបញាប់ញ័រនោះគឺកោះខ្វាច់ត្រូវរង្វាន់ឡានស្ទុះទៅអបប្រពន្ធយំបណ្ដាលរៀបរាប់បណ្ដាលថាយើងមានឡានជិះនឹងគេហើយប្រពន្ធសម្លាញ់ហើយស្រែកផ្អើលឲ្យពុកក្មេកម្ដាយក្មេកនិងអ្នកភូមិផងហើយកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2023ក្រុមហ៊ុន Gensburg បានដឹកឡានទៅប្រគល់ជូនគាត់ដល់ផ្ទះតែម្ដងសូមស្វែងរករថយន្តថ្មីម៉ូតូថ្មីនិងទឹកប្រាក់សុទ្ធជាច្រើនទៀតដែលស្ថិតនៅលើទីផ្សារក្បែរដៃរបស់លោកអ្នកសូមពិសារដោយការទទួលខុសត្រូវមានខ្ញុំសុជាតាពីកម្មវិធី 60 Bus